បាច់មកទេទៅហើយទៅមួយទៅហើយខ្ញុំខ្ញុំទៅហើយទៅហើយប៉ិន នេះបងប្អូនរៀបចំប្រភេទដំឡើងធុងថ្មីបងប្អូននេះនេះជាខ្នាតដែលយើងរៀបចំបងប្អូនគឺ18គ្រាប់តែទៅរៀបចំបានតាមួយធុងទេយើងរៀបចំមួយធុងមិនតែដឹងម៉ូតអីទេនេះបងប្អូនទស្សនាម៉ូតលេងលេងប្រភេទក្តារល្អបងប្អូននេះ នេះជាអ៊ុយវ៉ាន់របស់យើងបងប្អូនក្តារយើងរៀបចំរួចស្រេចអានេះដៃរបស់យើងដៃចាប់យកផ្លែអ៊ីមស្នេហ៍ហើយបងប្អូននេះឈុតនេះ18គ្រាប់នេះខាងលើបងប្អូននេះប្រភេទខាងលើអត់ដឹងម៉ូតអុយទេតែរកមុខឈ្មោះឃើញទេនេះប្រភេទខាងលើបងប្អូនហើយយើងរៀបចំ រហូតដល់ទៅ18គ្រាប់មិនមែនរៀបចំតិចតួចយកមកនេះប្រភេទដៃដៃយើងចាប់បងប្អូនហើយសាច់ក្តារយើងមើលសាច់ក្តារបងប្អូនសាច់ក្តារគឺប្រភេទក្តារល្អបងប្អូននេះរៀបចំមកអេមអានេះយើងរៀបចំហើយមួយធុងហើយបងប្អូនមិនហើយទាំងស្រុងទេយើងកិនតែហើយរៀបចំគុំរួចនៅប្រភេទនៅរៀបចំបាញ់ថ្នាំឬក៏ប៊ីអីបងប្អូននេះ អានេះគឺផ្ទៃផ្ទៃពីលើបងប្អូននេះអានេះផ្ទៃមិនផ្ទៃពីលើទេផ្ទៃខាងក្រោយបងប្អូនគឺប្រភេទផ្ទៃខាងក្រោយតែពីមុខគឺនៅខាងនេះទេបង្ហើយបង្ហើយបង្ហើយធុងនេះប្រភេទបងប្អូន5ទៀតហើយនេះប្រភេទពីក្រោយបងប្អូន មិនគេទៅ3មិន ស្អាតបងប្អូនឈុតនេះគឺអត់ទាន់មានឈ្មោះទេប្រភេទធុងនេះយើងអត់ទាន់ដាក់ឈ្មោះទេមេមេណាដាក់ឈ្មោះខ្ញុំប្រហែលជាអាចចេញរហូតដល់ទៅ2កេស3កេសបងប្អូន មិនជឿហ៎ បាទនេះគឺសាច់ចង្ហៀងបងប្អូនដោយសារអីខ្ញុំអោយមើលពីលើតិចតិចចេះបងប្អូនដោយសារអីគឺយើងអត់ទាន់មានឈ្មោះពេលកាលណាយើងដាក់ឈ្មោះទៅអាចនឹងខុសបើសិនជាបងប្អូនយើងគេហៅថាអ្នកវិស័យខាងតន្ត្រីយើងស្គាល់ឈ្មោះប្រភេទនេះនេះម៉ូតបងប្អូននេះម៉ូតម៉ូតសាច់ខាងក្នុងបងប្អូននេះឲ្យឃើញទាំងអស់ប៉ុន្តែដោយសារអីកាលនេះគឺភ្នែកខាងក្រោយយើងមើលទៅវាមិនសូវជានេះទេយើងអត់ទាន់ផ្គុំរួចប្រហែលជា 6ថ្ងៃទៀតឬក៏មួយសប្តាហ៍ទៀតយើងជួបគ្នាឈុត18គ្រាប់យើងដាក់ឈ្មោះទាំងអស់គ្នាបងប្អូននេះនោះមីទៅប៉ុនជើងរករឿងខ្ញុំថាទៅប៉ុនជើងខ្លួនទៅប៉ុនជើងខ្លួនឯងបាទនេះប្រភេទយើងដាក់ជួយដាក់ឈ្មោះម្នាក់មួយម្នាក់មួយមកណយអ្នកដាក់ឈ្មោះត្រូវបានរហូតដល់ទៅ2កេសបងប្អូនប្រភេទមិនមិនលំលំទេបងប្អូន2កេសអូខេយើងចាំជួបគ្នានៅរៀបចំរួចបងប្អូន បាច់មកទេទៅហើយទៅមួយទៅហើយខ្ញុំខ្ញុំទៅហើយទៅហើយប៉ិនជើងហើយប៉ិនជើងហើយ